តលតែក្របានឃើញតម្លៃប្រាក់ តលតែធ្លាក់នរកហើយបានឃើញតម្លៃមនុស្ស តលតែឈឺចិត្តស្លាប់ហើយបានឃើញតម្លៃនៃការរស់ តលតែឃើញវត្តដាក់ជាទុកបានឃើញតម្លៃនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធ។ អបាយភូមិទុកលំបាកខ្លាំងហើយ អកុសលវិបាកបដិសន្ធិគឺមិនអាចប្រព្រឹត្តព្រមចរិយធម៌ មិនអាចកំណត់សិក្សាសេចក្តីទុកអីទៅបានទេ មិនអាចសម្រេចលោកតរៈធម៌បានទេ។ សេចក្តីទុកផ្លូវកាយក្រៃលែងហើយ ដូចនរកអីអីហ្នឹង ក្នុងជីវ័នពោពេញទៅដោយតោមនោះទៀត គឺថាទុកទាំងផ្លូវកាយទាំងផ្លូវចិត្ត ហើយអស់កាលដ៏យូរអង្វែងទៀត មួយចន្លោះពុទ្ធអីអីនៅក្នុងអវិជ័យនរក រួចមកនៅលោហៈកំភីអីទៀតចឹងណា។ គឺណាហើយយើងមើលមើលកុសលវិបាកដេកសន្ធិជាមនុស្សឲ្យតឡាំងណា ពេលឈឺអីហ្នឹងនៅតែស្រែកធ្ងោទ្រាំមិនបាន ចាំរំនៅក្នុងកំណើតអហេតុកបដិសន្ធិអបាយភូមិទៀត គូខ្លាចគូញញើតគូស្លុត មានញៀនភ័យហ្នឹងឯង មានភ័យដោយញៀន។ យើងស្ដាប់ពធទៅ អប់រំទៅ យើងឃើញវត្តសង្សារហ្នឹងគឺបញ្ញាហើយ ឃើញវត្តដាក់ជាទុកហ្នឹងហៅថាញៀនភ័យហើយ។ គឺណាតលតែក្របានឃើញតម្លៃប្រាក់ តលតែធ្លាក់នរកហើយបានឃើញតម្លៃមនុស្ស តលតែឈឺចិត្តស្លាប់ហើយបានឃើញតម្លៃនៃការរស់ តលតែឃើញវត្តដាក់ជាទុកបានឃើញតម្លៃនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធ គឺមានតែព្រះអង្គត្រាស់ដឹងទេ ទើបអាចជួយសត្វលោកបាន។ អាហ្នឹងបើតលតែអ្នកឃើញទុកទោសនៃវត្តដាក់ណា បានដឹងថាអត់មាននរណាមកប្រាប់អំពីសច្ចធម៌ទុកហើយនឹងការរួចផុតចាកទុកនឹងទេ តលតែព្រះពុទ្ធអង្គបានត្រាស់ហ្នឹងហើយ។ អាហ្នឹងគឺដោះស្រាយបញ្ហាវត្តដាក់ហ្នឹង គឺឃើញតម្លៃនៃព្រះធម៌ ឃើញតម្លៃនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធ។ ហើយមនុស្សដែលមិនខ្វល់នឹងពុទ្ធពធព្រះសង្ឃហ្នឹងមកពីអី? ថាមកអំពីវាអត់ដឹងទោសនៃវត្តដាក់ទេហ្នឹងហើយ។ អញ្ចឹងពុទ្ធបរិស័ទយើងថាមិនបានជាជ្រះថ្លានឹងពុទ្ធធម៌សង្ឃច្រើនឡើងច្រើនឡើង ថាមកពីយើងឃើញវត្តដាក់នេះ ដល់តែឃើញវត្តដាក់បានថាអត់មាននរណាក្រៅអំពីពុទ្ធអង្គទេ ដែលមកជួយសត្វលោកដែលប្រព្រឹត្តទៅក្នុងវត្តដាក់នឹងបាន។ ដល់អញ្ចឹងសំខាន់មែនទែននៅក្នុងការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធ។ អាហ្នឹងយើងដឹងហេតុផលថាយើងចិត្តតែជ្រះថ្លាឡើងសុបទៅសុបទៅនេះ មកពីមុនដំបូងយើងគ្រាន់តែមានសទ្ធាជឿថាដំណើរជីវិតប្រព្រឹត្តទៅតាមកម្មផលហ្នឹងណា ហ្នឹងហើយ។ រួចទៅបានចេះស្ដាប់ពធទៅ ចម្រើនបញ្ញាទៅ បានមានបញ្ញាទៅទៀត កម្មសកតាបញ្ញា រហូតឃើញបដិច្ចសមុប្បាទទៅធัวទៅទៀត រឹងរិទ្ធតែឃើញបដិច្ចសមុប្បាទទៅធัว គឺរឹងរិទ្ធតែអព្រះគុណព្រះរាមាប្រភេអឺហ្នឹង ព្រោះរឿងវត្តដាក់នេះមិនអាចរួចឯងឯងទេ ហើយក៏អត់មាននរណាមកជួយបានក្រៅតែពីព្រះពុទ្ធអង្គនេះ។ អានឹងបានគ្រាន់តែប្រៀបថាដល់ក្របានយើងឃើញតម្លៃប្រាក់ ទៅធ្លាក់នរកបានឃើញតម្លៃមនុស្ស ដល់ពេលចិត្តស្លាប់បានឃើញតម្លៃនៃការរស់។ មហាសិទ្ធិអស់ប្រាក់ប៉ុន្មានក៏អស់ទៅ លោកគ្រូពេទ្យជួយឲ្យខ្ញុំបានជា ខ្ញុំគ្រាន់តែថាសុំលោកគ្រូពេទ្យរស់ គឺថាជូនទ្រព្យសម្បត្តិមហាសិទ្ធិឲ្យលោកគ្រូពេទ្យនៅបំរើលោកគ្រូពេទ្យ ស្រឡាញ់ការរស់ហ្នឹង គ្រាន់តែបានរស់ឃើញពិភពលោកហ្នឹង បំរើគ្រូពេទ្យហ្នឹងក៏បានដែរ។ ពេទ្យជីវកោមារភ័ណ្ឌយើងសិក្សាមើល អាហ្នឹងគ្រាន់តែយើងជាឧទាហរណ៍ឲ្យឃើញថាដល់អាពេលភ័យខ្លាចស្លាប់ហ្នឹងណា ចិត្តនោះអាចិត្តភ័យនោះមកពីណា យើងគិតមិនឃើញ យើងថាមិនអីស្លាប់ក៏ស្លាប់អី ប៉ុន្តែដល់អាចិត្តភ័យកើតឡើងហ្នឹងណា វាមិនមែនដូចចិត្តយើងធម្មតានេះទេណា គឺហ្នឹងហើយ។ យើងធម្មតាផ្សេង ដល់អាពេលរាគៈកើតឡើងផ្សេង ដល់អាពេលខឹងកើតឡើងផ្សេង ហើយអាភ័យខ្លាចស្លាប់ហ្នឹង យើងគិតថាមិនខ្លាចស្លាប់ណាក៏ស្លាប់ដែរ ដល់អាភ័យកើតឡើងចិត្តវាពេលហ្នឹងណា វាក្រៃលែងអញ្ចឹង វាដូចថាឈឺមានអីដូចទ្រាំបានអីចឹងណា។ មានខ្លះគិតដល់ថានរកមានស្អីទៅធម្មតាហ្នឹងឯង វានឹកឃើញដូចថាខែតិចអាំងភ្លើងកើតក្នុងនរក ដូចបានអាំងភ្លើងរបៀបអញ្ចឹង អាសេចក្តីទុកវាមិនតាន់កើត អាសុកវាបាំងទុកអាហ្នឹង។ ចង់បញ្ជាក់នៅក្នុងសេចក្តីដែលថាដល់ទៅពេលខ្លាចស្លាប់ហ្នឹង វាត្រូវការរស់រហូតដល់ថាទ្រព្យសម្បត្តិហ្នឹងក៏ព្រមអស់ដែរ បើបានគ្រូពេទ្យមើលឲ្យជាអហ្មងណា តែរស់នៅបំរើគ្រូពេទ្យក៏បានដែរ។ អាហ្នឹងបានយើងសិក្សានៅក្នុងសេចក្តីទាំងអស់ហ្នឹងទៅ បានក្នុងនៃប្រៀបធៀបដើម្បីបញ្ជាក់ថាដល់ទៅពេលយើងឃើញភ័យក្នុងវត្តដាក់ហ្នឹង ឃើញដោយបញ្ញាចម្រើនឡើងទៅទៀតណា ហ្នឹងឯងបានយើងជ្រាបព្រះគុណរបស់ព្រះអង្គកាន់តែសុបសួនទៅសុបសួនទៅណា ព្រោះយើងឃើញបដិច្ចសមុបាទធัวហ្នឹង គឺឃើញធัวហើយហ្នឹង ដែលព្រះអង្គម្ដែងថាអ្នកឃើញធัวគឺឃើញតថាគតហ្នឹង គឺឃើញបដិច្ចសមុបាទធัว ដល់ឃើញភ័យក្នុងវត្តដាក់ទៅ បានឃើញគុណតម្លៃ ឃើញប្រយោជន៍ ឃើញសេចក្តីសំខាន់នៃព្រះសម្មាសម្ពុទ្ធ។ ព្រះពុទ្ធអង្គមិនមែនត្រាស់ដឹងលេងលេងទេណា សេចក្តីទុកក្នុងវត្តដាក់នេះក៏មិនលេងដែរណា។ បើយើងលេងលេងជាមួយសេចក្តីទុក្ខក្នុងជីវិតដូចយើងថាព្រះពុទ្ធអង្គត្រាស់ដឹងលេងអញ្ចឹងដែរហើយព្រះពុទ្ធមានលេងទេព្រះពុទ្ធអត់លេងទេណាពុទ្ធត្រាស់ដឹងមែនមកពីអីមកពីសេចក្តីទុក្ខរបស់សត្វលោកមែនទេណាគឺណាបានព្រះពុទ្ធអង្គត្រាស់ដឹងព្រះអង្គត្រាស់ដឹងហើយមិនមែនព្រះអង្គមកសើចលេងមួយសត្វលោកអីទេព្រះអង្គមានធម្មសង្វេគចំពោះសត្វលោកមានបហប្រតិករណាសត្វលោកអត់ដឹងខ្លួនទេចេះសើចចេះលេងចេះសប្បាយទេព្រះពុទ្ធអង្គមានបហប្រតិករណាឃើញសេចក្តីទុក្ខរបស់សត្វលោកគឺព្រះអង្គដែលផ្ដាច់ត្រូវយាងទៅប្រុសសត្វលោកហ្នឹងបំពេញពុទ្ធកិច្ចព្រោះព្រះអង្គទ្រង់គោរពនៅក្នុងពធហ្នឹងដែលជាលោកកតរៈធัวហ្នឹងមានគុណមានតម្លៃសម្រាប់ព្រះអង្គគោរពអញ្ចឹងលោកកតរៈធัวហ្នឹងមិនមែនមានតែក្នុងព្រះពុទ្ធអង្គទេកើតនៅក្នុងអ្នកណាណាព្រះអង្គទ្រង់ជ្រាបព្រះអង្គស្ដេចយាងទៅប្រុសនៅនឹងទៅទទួលអ្នកនឹងគឺដោយសារគោរពលោកកតរៈធัวប្រកបដោយមហាប្រតិករណាដើម្បីប្រុសសត្វលោកព្រះពុទ្ធអង្គត្រាស់ដឹងមែនទែនមកពីសេចក្តីទុក្ខរបស់សត្វលោកមែនទែនណាបើសេចក្តីទុក្ខវាមិនសំខាន់អីប្រហែលព្រះពុទ្ធក៏មិនចាំបាច់ត្រាស់ទេទុកឲ្យទេវតាប្រអិនប្រព្រំឬក៏អ្នកណាអ្នកណាមកជួយអីបានអញ្ចឹងណាប៉ុន្តែអត់ទេមានតែព្រះពុទ្ធអង្គតែប៉ុណ្ណោះអញ្ចឹងបានថាឃើញបដិច្ចសមុបាទទៅធัวហ្នឹងគឺបានឃើញពធัวណាឃើញទុក្ខយើងនិយាយម្យ៉ាងទៀតបដិច្ចសមុបាទធัวផ្នែកខាងអនុឡោមហ្នឹងគឺទុក្ខទុក្ខសមុទយៈហ្នឹងណាយើងនិយាយខ្លីមកឃើញទុក្ខគឺឃើញធัวណាឃើញធัวគឺឃើញព្រះសម្មាសម្ពុទ្ធហ្នឹងឯង។